ជំរាបសួរប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានជាមួយនឹងតម្រុយឆ្នោតអាវងថ្ងៃនេះខ្ញុំបាទ admin តម្រុយឆ្នោតអាវងវិលមកជួបប្រិយមិត្តទាំងអស់គ្នាជាថ្មីថ្ងៃនេះគឺយើងវិលមកជាថ្មីសម្រាប់ចែកជូនតម្រុយប្រិយមិត្តទាំងអស់គ្នាគឺសម្រាប់ថ្ងៃទី23ខែ5ឆ្នាំ2026អញ្ចឹងប្រិយមិត្តទាំងអស់គ្នាដែលទើបទៅចូលមកមើលវីដេអូថ្មីថ្មីប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយបាទចុចបាទ Subscribe បើករូបសញ្ញាកណ្ដឹងបាទប្រិយមិត្តទាំងអស់គ្នានឹងទទួលបានតម្រុយឆ្នោតអាវងក៏ដូចជាតម្រុយពី Channel ឆ្នោតអាវងជារៀងរាល់ថ្ងៃហើយខ្ញុំបាទ admin តម្រុយឆ្នោតអាវងខ្ញុំបាទនឹងខិតខំរិះរកក៏ដូចជាចែកជូនតម្រុយល្អល្អតម្រុយបាទពិសេសពិសេសសម្រាប់ប្រិយមិត្តទាំងអស់គ្នាជារៀងរាល់ថ្ងៃហើយចំពោះការជួយចុច like ក៏ដូចជា Subscribe គឺជាការលើកទឹកចិត្តឲ្យ admin ហ្នឹងមានទឹកចិត្តនឹងផលិតវីដេអូក៏ដូចជាផលិតតម្រុយក៏ដូចជាបាទបាទរិះរកតម្រុយល្អល្អមកចែកជូនដល់ប្រិយមិត្តទាំងអស់គ្នាជារៀងរាល់ថ្ងៃទៀតក៏ប្រិយមិត្តទាំងអស់គ្នាមិនជួយគ្រប់គ្រងក៏ admin អត់មានទឹកចិត្តនឹងធ្វើវីដេអូក៏ដូចជាបាទរិះរកគុណគូយកតម្រុយល្អល្អមកចែកជូនដល់ប្រិយមិត្តទាំងអស់គ្នាទៀតទេអញ្ចឹងតោះកុំឲ្យខាតពេលវេលាយូរយើងចូលមកការហៅតម្រុយសម្រាប់ថ្ងៃទី23ខែ5ឆ្នាំ2026ទាំងអស់គ្នាបាទសម្រាប់បាត់តម្រុយថ្ងៃស្អែកនេះបាទគឺយើងមានបាទ41ប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់2លេខបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាអាចយកទៅលេងបានទាំងម៉ោងបាទ4:30នាទីល្ងាចក៏ដូចជាម៉ោង6:30នាទីយប់ហើយបងប្អូនចង់លេងប៉ុស្តិ៍ A B C D បងប្អូនអាចយកទៅបាទទាំងអស់គ្នាបងប្អូនស្រឡាញ់ពេញចិត្តលេខណាបងប្អូនអាចយកលេខហ្នឹងទៅលេខទាំងអស់គ្នាហើយប្រិយមិត្តទាំងអស់គ្នាកុំភ្លេចបាទយកសៀវភៅយកអីមកកត់ទុកផងដើម្បីកុំឲ្យស្ដាប់វីដេអូ admin ហើយមើលហើយលេងភ្លេចបាត់ថាមិនដឹង admin ឲ្យលេខអីខ្លះអញ្ចឹងណាហើយតោះឥឡូវយើងបន្តទៀតគឺបាទ41និង22និង88និង97 97ប្រិយមិត្តបាទគឺ41 22 88 97ហើយសម្រាប់បាលេខអូសខ្ទង់យើងវិញបាទគឺយើងមានបាទ5គុតបាទអូសខ្ទង់5និងខ្ទង់7ប្រិយមិត្តហើយសម្រាប់លេខពិសេសបាទយើងគឺមានខ្ទង់6ថ្ងៃបាទប្រិយមិត្តបាទហើយតោះយើងក៏មើល3លេខយើងវិញសម្រាប់3លេខយើងបាទគឺយើងមានបាទ037បាទបងប្អូនទាំងគ្នាបាទគឺយើងមាន037និង158បាទ037 158និង8 88បាទគឺអ៊ីប្រិយមិត្តគឺ858សុំទោសប្រិយមិត្តអរគ្នាបាទគឺ858អញ្ចឹងតម្រុយប្រិយមិត្តបងប្អូនទាំងអស់គ្នាអាចយកទៅលេងបានសម្រាប់បងប្អូនទាំងអស់គ្នាពេញចិត្តបាទជាមួយនឹងតម្រុយដែល admin ចែកឲ្យប្រិយមិត្តណាហើយបងប្អូនទាំងអស់គ្នាដែលយកតម្រុយពី admin ទៅហើយត្រូវប្រិយមិត្តកុំភ្លេច comment ខាងក្រោមវីដេអូឲ្យ admin ដឹងផងថាបងប្អូនទាំងអស់គ្នាយកតម្រុយទៅបាទគឺពិតជាត្រូវពិតជាត្រូវមែនសូមបងប្អូនទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះបានបើបងប្អូនទាំងអស់គ្នាបើត្រូវបាទលេខធំវាឬក៏អាពីលេខអញ្ចឹងណាប្រិយមិត្តហើយសម្រាប់វីដេអូថ្ងៃនេះគឺយើងមានប៉ុណ្ណឹងដែរទេប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុច Subscribe ផងដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀត Admin សូមអរគុណនិងសូមគោរពលាជួបគ្នានៅថ្ងៃក្រោយ។